ថ្ងៃនេះអង្គុយលេងទៅគាត់នឹកឃើញប្រធានបទមួយចង់យកមកពិភាក្សាជជែកគ្នាលេងជាមួយនឹងបងប្អូនតើបងប្អូនមានយោបល់ឬក៏មានចំណាប់អារម្មណ៍មិនដែរអញ្ចឹងណាខ្ញុំនឹកឃើញពាក្យពីរបងប្អូនពាក្យពីរទីមួយគឺគេប្រើពាក្យថាទ្រាំចាំហើយមួយទៀតហ្នឹងគឺពាក្យថាចាំសិនបងប្អូនពាក្យពីរនេះត្បិតតែចាំដូចគ្នាប៉ុន្តែអត្ថន័យក្នុងការប្រើប្រាស់គឺខុសគ្នាឆ្ងាយបងប្អូនគឺខុសគ្នាឆ្ងាយសម្រាប់ពាក្យទ្រាំចាំនេះណាបងប្អូនបើសិនជានៅក្នុងការដែលបងប្អូនអនុវត្តធ្វើកិច្ចការអ្វីមួយណាការដែលបងប្អូនអាចទ្រាំចាំបានគឺល្អមែនតើបងប្អូនល្អមែនតើឧទាហរណ៍ថាបងប្អូនធ្វើកិច្ចការអីមួយទៅចុះហើយធ្វើទៅវាចេះតែអត់បានជោគជ័យវាអត់ចេះបានវាចេះតែអត់បានសម្រេចណាបងប្អូនអត់មានសមត្ថភាពនៅក្នុងការទ្រាំចាំលទ្ធផលទេបងប្អូនអត់អាចទ្រាំចាំលទ្ធផលបានទេបងប្អូននឹងប្រឈប់វាភ្លាមពីពូបងប្អូនទ្រាំអត់បានតែអ្នកខ្លះទៀតគាត់មានសមត្ថភាពហ្នឹងអាចិត្តដែលគាត់អាចទ្រាំបានទ្រាំធ្វើទាំងអត់មានលទ្ធផលហ្នឹងក្នុងរយៈពេលយូរថ្ងៃណាមួយគាត់នឹងរកផ្លូវត្រូវឃើញហើយធ្វើបានជោគជ័យក៏ប៉ុន្តែផ្ទុយទៅវិញមួយទៀតគឺចាំសិនបងប្អូនពាក្យចាំសិននេះគឺផ្ទុយជាមួយនឹងមិនផ្ទុយទេចង់និយាយថាពាក្យចាំសិននេះគឺវាប្រឆាំងជាមួយនឹងទ្រាំចាំនឹងតបងនៅក្នុងការដែលយើងទៅធ្វើកិច្ចការអីមួយឧទាហរណ៍ថាបងប្អូនចង់ធ្វើអីមួយបងប្អូនប្រើពាក្យចាំសិននេះបងប្អូនជាមនុស្សដែលចាំសិនណាបងប្អូនតែងតែមានលេសដើម្បីរងចាំសម្រាប់បង្អាក់ការងារធ្វើនឹងរហូតបងប្អូនឧទាហរណ៍ថាបងប្អូនចង់បើកអាជីវកម្មបងប្អូនចាំមានលុយសិនបងប្អូនចង់ធ្វើនេះធ្វើនោះបងប្អូនតែងតែចាំសិនបងប្អូនត្រង់ខ្ញុំឧទាហរណ៍មួយត្រង់ចំណុចឧទាហរណ៍ថាចង់បើកអាជីវកម្មឲ្យបងប្អូនថាចាំមានលុយសិនអញ្ចឹងឲ្យទៅធ្វើអាជីវកម្មទាំងអត់លុយមិនមែនបងប្អូនថងចំណុចនេះបងប្អូនភាគច្រើនមែនគឺយល់ច្រឡំបងប្អូនត្រង់ថាយើងចាប់ផ្ដើមអាជីវកម្មមិនមែនទាល់តែយើងទៅដល់បើកហាងតែម្ដងទេបងប្អូនមិនមែនទៅដល់បើកហាងតែម្ដងទេឥឡូវឧទាហរណ៍ថាបងប្អូនចង់បើកហាងកាហ្វេមួយបងប្អូនអត់មានលុយសោះបងប្អូនគ្រាន់តែចាប់ផ្ដើមពីបុគ្គលិកអ្នកឆុងកាហ្វេអាហ្នឹងឯងគឺជាដំណើរគឺជា process គឺជាដំណើរការនៃការដែលបងប្អូនទៅបើកអាជីវកម្មនៅថ្ងៃក្រោយនោះឯងអញ្ចឹងបងប្អូនអត់ចាំទេបើបងប្អូនចង់ធ្វើគឺបងប្អូនលូតទៅធ្វើតែម្ដងហើយធ្វើពីកន្លែងដែលបងប្អូនអាចធ្វើបានបងប្អូនអត់លុយទៅធ្វើការងារជាអ្នកឆុងកាហ្វេបានលុយសន្សំលុយហ្នឹងទុកបើកអាជីវកម្មទៀតគ្រាន់តែការសន្សំលុយហ្នឹងក៏ជា process នៃការដែលបងប្អូនចង់ទៅបើកអាជីវកម្ម bla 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 ហ្នឹងដែរបងប្អូនហ្នឹងហើយអញ្ចឹងប្រធានបទខ្ញុំថ្ងៃនេះគឺចង់ចែកម្លែកបងប្អូនត្រង់ពីរហ្នឹងត្រង់ថាទ្រាំចាំបងប្អូនគួរតែមានសមត្ថភាពទ្រាំចាំបងប្អូនគួរតែអត់ធ្មត់ទ្រាំចាំធ្វើអីមួយគឺកុំចង់បានលទ្ធផលភ្លាមលឿនពេកមានន័យថាទោះបីធ្វើទៅវាមិនបានលទ្ធផលក៏ដោយយើងរកវិធីធ្វើហើយរងចាំបងប្អូនកាន់តែបកកែទ្រាំពេលណាបងប្អូននឹងមានឱកាសជោគជ័យហ្នឹងគឺច្រើនកាលណាស់